ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលសូសលញូចាវិលមកជួបគ្នាជាថ្មីនៅអត្តបទព័ត៌មាននិងរឿងរ៉ាវថ្មីថ្មីជាបន្តជួយប្អូនស្រីផងអាណិតប្អូនស្រីណាគាត់មានបញ្ហាភ្នែកប៉ុណ្ណឹងហើយតែគាត់ខំប្រឹងមើលអក្សរនិងសរសេរអក្សរទាំងពិបាកព្រោះតែចិត្តចង់សិក្សា ចាកាពីពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook មានអ្នកលេងជាច្រើនបានធ្វើការចែករំលែកពីក្មេងស្រីម្នាក់ដែលរៀននៅក្នុងថ្នាក់ទី8នៅក្នុងឯកសណ្ឋានជាកូនសិស្សយ៉ាងស្អាតប៉ុន្តែលោកគ្រូបង្រៀនបានប្រាប់ឲ្យដឹងថាក្មេងស្រីម្នាក់នេះគាត់មានបញ្ហាភ្នែកព្រោះមើលឬសរសេរអក្សរម្ដងពិតជាពិបាកខ្លាំងណាស់ ចាននៅថ្ងៃទី12ខែមិនិលឆ្នាំ2022នេះចានៅលើបណ្ដាញសង្គមរបស់លោកគ្រូម្នាក់ដែលមានឈ្មោះថាកៅដនចាបានបង្ហោះសារសូមជំនួយពីបងប្អូនដែលបានស្គាល់គ្រូពេទ្យភ្នែកដែលពូកែសូមមេត្តាជួយប្រាប់ពីទីតាំងនិងលេខទូរស័ព្ទដល់គាត់ផងព្រោះគាត់ពិតជាចង់ជួយដល់ប្អូនស្រីពិតមែនលោកគ្រូចា កៅដនបានចាបង្ហោះសារឲ្យដឹងថាមិនមែនជន់ជាតិបារាំងទេគាត់ជាកូនសិស្សរបស់ខ្ញុំរៀននៅថ្នាក់ទី8ក៏តែគាត់ងងឹតភ្នែកទេពិបាកមើលនឹងសរសេរណាស់ចាសូមជួយគាត់ផងបើមានស្គាល់អង្គការណាតាក់ទងនឹងភ្នែកសូមជួយប្រាប់ផងសូមបញ្ជាក់ផងដែរថា តាមរយៈម្ចាស់គណនី Facebook មិនបានបញ្ជាក់ពីទីតាំងដែលប្អូនរៀនសូត្រឬទីលំនៅឋានរបស់ប្អូនទេចាតែបងប្អូនដែលចង់ជួយដល់ប្អូនសូមធ្វើការទំនាក់ទំនងទៅកាន់ម្ចាស់ Facebook ផ្ទាល់សូមអរគុណចាប្រិមត្តស្ដាប់ជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា